Sobat Trade Up Guru,
ខ្ញុំបាទសូមជម្រាបសួរដល់បងប្អូនសិស្សទាំងអស់សូមអរគុណសូមមើលមើលស្មាតាទាំងឡាយមួយឲ្យខ្លាំងខ្លាំងដល់សមាគមនេះ